សូមអញ្ជើញអង្គុយចុះអង្គជំរះប្រកាសបន្តកិច្ចដំណើរការនីតិវិធីសំណាកាដេញដោលតរទៅទៀតមុនពេលសម្រាប់មិញដូចជាឃើញមេធាវីជាតិខាងក្រុមមួយលើកដៃ តើចង់មានកត់សម្គាល់អ្វីទៅសូមគោរពលោកធានហើយនឹងសូមអរគុណលោកធានដែលបានផ្តល់ឱកាសឲ្យខ្ញុំបញ្ចេញយោបល់កាលពីទៅអ្វីដែលនាងខ្ញុំបានឡើងមកលើកដៃមុនពេលជប់សម្រាប់ហ្នឹងគឺនាងខ្ញុំចង់សុំការអនុញ្ញាតលោកធានដើម្បីសាកសួរទៅលោកពូចុំមៃពីសំណួរ ដោយនាងខ្ញុំបានដឹងថាពេលវេលារបស់ខាងដើមដំណឹងរបស់វេនេះអស់ហើយក៏ប៉ុន្តែគាត់ថាចង់សុំសួរពីសំណួរពូសំណួរទី1ដែលតាក់ទងទៅនឹងព្រឹត្តិការណ៍ដែលលោកពូចុំមៃនឹងគាត់បានជួបនៅពេលដែលគាត់បានធ្វើដំណើរចាក់ចេញពីមន្ទីរស-21ហើយនឹងសំណួរទី2នាងខ្ញុំមានបំណងចង់សួរតាក់ទងទៅនឹងចម្លើយសារភាពរបស់គាត់ដែលគាត់ចង់បញ្ឈប់សកម្មភាពអំពើទារុណកម្មមកលើគាត់នឹងតើគាត់ ខ្ញុំចង់ដឹកពីចំណុចហ្នឹងបើសិនជាលោកប្រធានអនុញ្ញាតនាងខ្ញុំនឹងធ្វើការតាំងសំណួរសូមអរគុណតាមការសម្រេចរបស់អង្គជំរះគឺបានកំណត់ជាក់លាក់ហើយថាបួនក្រុមហ្នឹងមានឱកាសនៅពេលវេលាបួន40មីនិតក្នុងការតាំងសំណួរដល់សាក្សីឬក៏អ្នករស់រានជីវិតមានជីវិតអញ្ចឹង ក៏ប៉ុន្តែដោយសារអង្គជំរះក៏មិនក៏ឃើញថាបាញ់មីនេះគឺឱកាសក្នុងការសួរទៅអង្គជំមីនឹងគឺត្រូវបានសួរទៅដោយមេធាវីភិជាច្រើនគឺមេធាវីអន្តរជាតិហើយសួរច្រើនអញ្ចឹងគឺមិញគឺមេធាវីជាតិបានលើកដៃសុំហើយសួរតែពីសំណួរទេអញ្ចឹងអង្គតុលាការនិងអង្គជំរះអនុញ្ញាតឲ្យមេធាវីក្រុមមួយនឹងសួរពីសំណួរតាមការស្នើសុំសូមអញ្ជើញលោក នាងមេធាវីសូមអរគុណលោកធានដែលបានផ្ដល់ឱកាសឲ្យនាងខ្ញុំបានសួរសំណួរទៅលោកអ៊ំចុំមៃសូមជម្រាបសួរលោកអ៊ំចុំមៃនាងខ្ញុំសូមធ្វើការតាំងសំណួរតែពីសំណួរដើម្បីកុំឲ្យរន្ទាបទីកាន់តែខិតទៅមុខទៀតហើយនឹងសូមអរគុណចំពោះការឆ្លើយបំភ្លឺរបស់លោកអ៊ំចុំមៃ តាក់ទងទៅនឹងសំណួរទី1នាងខ្ញុំចង់សួរតាក់ទងទៅនឹងព្រឹត្តិការណ៍នៅព្រឹត្តិការណ៍ដែលលោកអ៊ំបានចាក់ចេញពីមន្ទីរស-21គឺជាព្រឹត្តិការណ៍មួយដែលកងទ័ពវៀតណាមបានវាយលុកមកដល់មន្ទីរស-21ហើយចិត្តមកដល់មន្ទីរស-21ហើយពេលនោះពងជាស្ថានភាពមួយដែលច្របូកច្របល់ដែលនាំឲ្យមានសន្តិសុខបំទីរស-21រត់កិច្ច ដើម្បីរត់កិច្ចពីមន្ទីរស-21អញ្ចឹងនាងខ្ញុំគាត់ចង់សួរលោកអ៊ំថានៅមុនពេលដែលលោកអ៊ំចាក់ចេញពីមន្ទីរស-21តើលោកអ៊ំមានបានចូលទៅបរិវេណមន្ទីរស-21ដើម្បីមើលទៅតាមក្នុងបន្ទប់នីមួយៗនៃមន្ទីរស-21ហ្នឹងតើតើលោកអ៊ំបានជួបប្រទះនៅព្រឹត្តិការណ៍អ្វីខ្លះដូចជាបានឃើញសាកសពនៅតាមបន្ទប់ឬក៏យ៉ាងម៉េចសូមលោកអ៊ំជួយបំភ្លឺបន្តិចត្រង់ចំណុចនេះ ក្មួយស្រីមេធាវីដែលអ៊ំមុននឹងចេញទៅពីស-21នឹងធ្វើដំណើរគេឲ្យឈ្មោះទៅអ៊ំលៀងហ្នឹងគឺតែអ៊ំមិនបានពិនិត្យតាមកតុបទាំងអស់ហ្នឹងអ៊ំបានអត់បានពិនិត្យទេបញ្ហាហ្នឹងអាគារក្នុងត្បូងហ្នឹងតែអ៊ំចេញទៅចេញទៅបាត់ហ្មងគឺតែអត់បានពិនិត្យទេ ហើយអ៊ំទៅរហូតចឹងទៅវិលត្រឡប់មកវិញមានពេលមួយនោះគេហៅអ៊ំមកថតនៅទួលស្លែងហ្នឹងដល់អ៊ំពិនិត្យទៅឃើញគ្រែដែលគេដាក់នៅអាគារខាងត្បូងហ្នឹងមានមនុស្សស្លាប់នៅលើគ្រែហ្នឹង តែអ៊ំអត់បានឃើញគំរូឃើញសាកសពក្នុងផ្ទាល់ភ្នែកទេតែឃើញតែរូបថតទេបាទអ៊ំអត់បានឃើញទេតែស៊ើបសួរទៅខ្ញុំបានសួរលោកពេជ្រអឹងពេជ្រហ្នឹងសួរគាត់ទៅគាត់ថា
rup dung ba man nẹ nâng cứ đà nơ lơ kre nâng cứ đà pê lên Việt Nam cho mau hay quạt bộ tuôn sài nâng cứ đà pê quạt đà ọt rúi hay khang khmer của hòm nâng cứ đà bánh cầm tích quát nơ lơ kre nâng mong bánh xâm lập quát nơ lơ kre nâng mong hay pê nú cứ đà đọc nhóm mò sạp bà xa lục đốt quạt thà xâm lập tạp buồn nẹ tề tại đó rồi mong hiếm từ mơ cái lấy nó rộp tới khi đọc đọc nẹ chìa đọc nẹ khi đọc nẹ mà xong ạ con ta một hẹn đây ban chỉ lục bu chạy tranh pi mình ti so một phần mỗi đôi bổng bàn đà từ mơ ta mình tục nâng lục bu tư đôi khi anh rụt bật tục bật té rưu mỗi cột tư tam miên kê bằng khom ai chạy tranh miệp sắc mùi xây bê là đây ruột tranh tư nâng cư ta nhóm ọt man bình đất ta mà cái tốt nâng tê bà ọt man bình đất ta mà tốt nâng tê cư ta bê tranh nâng cư ta kịp xuông dương chuộp ỏi đào tầm mục đào ở trong ỏi đào trong tầm mục ta đào mình trong cái bánh chào ấy bà ơi mình nhẹ sơ băng tầm rong khuôn tầm rong chua đào ở trong chua ta ọt hiền nghĩa rồi nghĩa chuyên xám ấy ọt hiền này xong ở con lục bưu nhóm xong xưa xong nô tì pì xong nô tì pì bọc nhóm cứ nô bê đại lục bưu kết vô tì rô nà cam lục bưu đàm bay do châm lòi xa rập hiệp nô bê nô ta kê bếp xua lục ấy khang xong thế sọc nẹ xua châm lòi nâng kê xua mọc bưu đòi kê bắt đo châm mùa nẹ đè chìa khăm măng nô bì kroi khăn nông bưu đè kê chọt tha chìa khăm măng nô bì kroi bưu nô kê bắt đo châm mùa ai lục bưu chá lòi rưu môi cơ lục bưu đó chung một đại luôn anh tha bộ cô co được có kho chỉ không tại ao son để sọc nẹt để xua chầm lòi nút đại luôn anh đầm bay bằng chụp ca thưa từ đồn nước cam mà lơ lục bù mẹ ta lúc say à pe nóng cứ đa dương nơ chăm mưa chẳng lịch sầm nua nữa ấy lục sợi lịch sầm nua sầm sầm nua đong tiền con lục bố chấm nhom chơi sầm rập sầm rô sầm nua đong tiết sầm mặt lấy nhom còn trong xua tha pe đại kê xua mà lơ lục pe đại pu nhom trong xua tha pe đại lục pu kê xua sầm nua kê xua mà lơ lục pu đầm bay ở chà lao ấy tha nè na để nơi bị cày khnong đầm bay rộc ban ngày tha đầm bay rộc rộc nè đào tây tiệt kê xua mà lục pu tha nè na chmu ấy đại chi nè bình chia lục pu chăng á hay nè na chi nè bình chia tha ơi lục pu nó chia sẻ châu sẻ ai anh chăng á lục pu hay lục pu chi nè đo sầm đo chấm chmu nè nong ơi kê rư môi cọ kê ơi ban ngày tha nè để xua pu nó kê đo chmu ơi lục pu đầm bay ơi pu chlòi kê mình ban bắt đầu mua ao khiêm tế cứ ta kia ao khiêm rồi nực chloi thạc ni ai miền bắc man nè châu c a k c b nưng cứ ta kia vay sầm lốt ao dây ta bị riêng c a k c b nưng mà bởi dương dây ấy cai bị c a nưng cứ ta ắt ban kia vay dương tiệt xua ấy chloi nưng ắt miền ao chloi khó bia ương kia xua thì hay mình ao tầm ọ du tiệt xua phim ở chloi phim mà bánh hà nâng cứ đà bê nông cứ đà khuyên nức khuyên đà bà hai chì kê chloi đạc khuyên gồm đăng ấy đăng nhàng mách bàn kì chạp khuyên nhìn nức khuôn khuyên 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 ớt thơ ấy khó gương ấy kì mà chạp khuyên sro sro chăng mà anh ưu ương đăng đại khuyên chong đăng thả ương ương hét nâng à ương C A K C B nâng viên nơi bà man mơn nẹ nơi bà man liên nẹ tiết đại khuyên chong xua lục đôi nâng nâng à bánh hà nâng vô chấp mà nu ở đây mà nu tròn tư xua vô chùm lâu chùm rích ở cái chô xe A K C B chùm lốt kê ở chọc xe phương hay nà nà tròn bán nà nà có thơ ta chá lâu chẳng đấy nằm bay rô rô mà hay bây giờ mình chá lâu chẳng vừa ngô
ອາປັນຫານັ້ນໃດຂ້ອມຈອງສູລູກໂດຍຖ້າລະ hương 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 ơi xua chùm lai hương c a k c b nưng à khâu a mà bị na có xua từ hương c a khâu a mà bị na có hương từ c a nưng đây tam hiệp lư sầm lên bị chia chuôn quật dây xôm bay từ bắc à luôn có nưng c a k c b đây à khá quan là luôn mà tê mà crop có c a đây tầm lâu mà mơm có c a đây rất tập mang ngay ở nông sơ không mang ông ca thờ ca cầm tịch chân ngầm ô hay không ai nước bê đài lục bù ban chá lói hay ta lục bù miên ban đăng tham miên ấm bật cả với cắt lăng chùm bù hờ nẹ đài lục bù chá lói đạn nụ đài rửa tế bà nhà cả lon máu bao tang không bị nứt tới cứ đôi vận đại là miền là p là đây không chơi đạn nâng về đôi chỉ ở miền khơi nẹn ní mồi cứ đào về xì p tách p p nâng cứ đào dẹp p là chết tập buôn khai tập nâng nghề mà xong ở con lục bưu đại ban chơi nâng sầm nổi bao niên nhóm hay nâng xong ở con lục bạch thiên hay nhóm xong ở sầm nổi bao niên xong ở con ជាកិច្ចបន្តនេះសូមបុគ្គលវិទ្យាសួរដល់អ៊ំជុំមីអ្នករស់រានមានជីវិតពីមន្ទីរសពហើយមួយដោយមេធាវីការពារក្តីបើសិនជាមានសំណួរសូមអញ្ជើញលោកមេធាវីសូមអរគុណលោកប្រធានសូមគោរពក្រុមប្រឹក្សាជំនុំជម្រះខ្ញុំសូមសួរសូមលោកបញ្ជាក់មើលតើកូនក្មេងពីរនាក់ ដែលលោកថាម៉ោងប្រាំបីវាទៅរកបបតើក្មេងនោះវាប្រុសឬស្រីសូមលោកបញ្ជាក់ខ្ញុំរៀបភាសាលោកមេធាវីគឺថាក្មេងនោះមិនមែនក្មេងស្រីទេក្មេងប្រុសប្រុសទេតាមខ្ញុំបាត់ប៉ាន់ស្មានថាអាតូចជាងគេប្រហែលជា ហើយជាមួយឆ្នាំជាងបងផាយជាប់3ឆ្នាំហើយទៅរកបបររាល់ព្រឹកនៅកន្លែងនោះសូមអរគុណពីព្រោះលោកមានប្រសាសន៍ថាសួរអ្នកដាំបបរទៅគេថាកូនលោកជេងអនបាទពីព្រោះបើតាមបើកូនលោកជេងអនតាមខ្ញុំដឹងលោកជេងកូនលោកជេងអនអននឹងឈ្មោះអពុច ម្នាក់ស្រីដែលរស់សពថ្ងៃនៅរស់គឺរស់ស៊ីសំអាងការនៅដេញវិលរិញអញ្ចឹងខ្ញុំសូមសួរសំណួរទី2ទៀតតើអ្នកដាំបបរភេទស្រីឈ្មោះសុសដែលលោកជម្រាបពីព្រឹកមិញហ្នឹងបច្ចុប្បន្ននៅទីណាតើលោកមានអាចដឹងបានទេ khi mình ai nâng bàn thế rồi ngày nâng khi ông gặp ông là tam ta nữa mật sốc nâng đại vừa mật sốc nâng hay khi ông nâng về nơi chốt kia thư ca khang khối nâng ở chỗ gran bài khang khối nâng khi ông là tam ta quật đại nâng sum o cún sum lu ti bảy nơi ruộng chiêng đại lục thư ca nơi ruộng chiêng nâng ta lục miền đại miền tròn rừng nơi ruộng chiêng nâng đấy ជំរាបប្រសាសន៍លោកមេធាវីកន្លែងខ្ញុំអត់មានចង់រឹងនៅកន្លែងនឹងទេបាទសូមអរគុណបានខ្ញុំសួរមានខ្លះគេថាក្មេងពីរនាក់នឹងវាដេកចង់រឹងនឹងដេកនឹងហ្នឹងចេះចំណុចទី4សំណួរទី4របស់របរនៅក្នុងរោងជាងកន្លែងលោកធ្វើការហ្នឹង តើលោកបានរៀបរយល្អឬក៏វារោងជាងតើវានៅរាយប៉ាយពេញនឹងឬយ៉ាងម៉េច
ខ្ញុំជំរាបសាសលោកមេធាវីរោងជាងនោះມັນបានជារៀបរយអីឲ្យបានមានរបៀបរៀបសាសអីអត់ទេគឺតែនៅរត់រៀបពៀវពៀវកាលពេញនឹងទាំងអស់ហ្មង អាខ្ទះបបនឹងនៅដោយអាខ្ទះបបទៅអារឿងតុកទូអីនឹងនៅផ្សេងទៅហើយនឹងអាម៉ាស៊ីនដេដែលខ្ញុំធ្វើហើយនឹងក៏នៅម្ដុំនឹងទៅអត់មានរៀបអីឲ្យស្រួលបួលអីអត់មានទេបាទសូមអរគុណសំណួរទី5ពេលពួកទាហានខ្មែរក្រហមបាញ់សម្លាប់ប្រពន្ធលោកកូនលោកអាយុ2ខែតើលោក ច្បាស់ថាកូនលោកពេលនោះស្លាប់នៅនឹងដៃប្រពន្ធរបស់លោកឬក៏យ៉ាងម៉េចទៅពេលនោះគឺថាកូននឹងនៅម្ដាយម្ដាយនឹងបងម្ដាយស្លាប់ហើយខ្ញុំដឹងកំណត់ពួកអស់នឹងអត់មានទុកទេរឿងកូនក្មេងប៉ុណ្ណឹងអត់ទុកទេបាទទោះបីនៅរស់ក៏វាកំទេចចោលដែរ នឹងបើតាមទឹកចិត្តរបស់ពួកខ្មែរក្រហមមឹងសូមអរគុណនៅសំណួរចុងក្រោយនៅពេលដែលបង្ហាញសកម្មភាពឡើងវិញនៅស.21ពេលតដូចធ្វើសេចក្តីប្រកាសសុំទោសជួនរងគ្រោះទាំងអស់ខ្ញុំចាំ ខ្ញុំឃើញថាលោករបូតមាត់ថាលោករងចាំពាក្យនេះអស់30ឆ្នាំហើយលោកមានអ្នកឃើញទេពាក្យនេះខ្ញុំរៀបប្រសាសន៍លោកមេធាវីខ្ញុំអ្នកឃើញហើយសូមអរគុណដែលលោកអ្នកឃើញបើលោកអ្នកឃើញសូមលោកបញ្ជាក់មើលតើពាក្យថារងចាំពាក្យនេះអស់30ឆ្នាំក្នុងចិត្តរបស់លោកនៅលោកមានន័យយ៉ាងម៉េចសូមលោកជួយបញ្ជាក់ផងជំរាបប្រសាសន៍លោកមេធាវី បញ្ហាហ្នឹងដែលខ្ញុំរួមចាំជាយូរឆ្នាំមកហើយខ្ញុំចង់លើសូរសម្ដីលោកដូចគាត់មានប្រសាសន៍គាត់ថាគាត់ជាអ្នកចេះដឹងម្នាក់គាត់ជាគ្រូបង្រៀនម្នាក់គាត់អ្នកចេះដឹងម្នាក់គាត់ថាមិនគួរណាឲ្យអាប្រមាណអ្នកហ្នឹងមកបបិលខួរក្បាលគាត់ទេគាត់នឹកឃើញអាកន្លែងហ្នឹងបាទ ไอ้ខ្ញុំពិចារណាទៅគឺថាបញ្ហាហ្នឹងខ្ញុំនឹកឃើញថាគាត់ភ្ញាក់អាលឹកដែរភ្ញាក់អាលឹកថាកັບសម្លាប់ប្រជាជនខ្មែរគ្នាឯងដែរបាទបញ្ហាហ្នឹងខ្ញុំនឹកស្មានថាគាត់មិនបញ្ចេញអាមតិហ្នឹងឲ្យប្រជាជនដឹងទេខ្ញុំនឹកស្មានទេតែក៏ដល់គាត់បញ្ចេញអាមតិហ្នឹងទៅគឺថាខ្ញុំនឹកឃើញខ្ញុំក៏សប្បាយចិត្តក៏ប៉ុន្តែមានគំនិតមួយគាត់សម្រក់ទឹកភ្នែក សម្រក់ទឹកភ្នែកចំពោះមុខខ្ញុំនៅទួលស្លែងហ្នឹងគាត់សម្រក់ទឹកភ្នែកខ្ញុំជំរាបគាត់ថាខ្ញុំមិនបានយកទឹកភ្នែកគាត់ប្រមាណតំណក់ហ្នឹងមកលុបលាងប្រជាជនខ្ញុំរាប់លានអ្នកដែរអស់ចិត្ត2លានអ្នកទឹកភ្នែកប្រជាជនខ្មែរអស់ចិត្ត2លានអ្នកម្ល៉េះហើយទឹកភ្នែកគាត់ប្រមាណហ្នឹងមិនអាចយកមកលុបលាងបានទេអាបញ្ហាហ្នឹងទាល់តែតុលាការបានលុបលាងបាន តុលាការបានលុបលាងបានតែចំពោះខ្ញុំលុបលាងអត់បានទេតុលាការហើយនឹងប្រជាជនអានឹងបានលុបលាងបានសូមអរគុណខ្ញុំអស់សំណួរហើយសូមគោរពជូនលោកធានខ្ញុំអស់សំណួរហើយតើលោកស្រីចក្រមលោកស្រីមេធាវីការពារក្តីអន្តរជាតិតើមានសំណួរអ្វីត្រូវសួរដល់អំជុំមីទេ Je vous remercie, Monsieur le Président. Je n'ai pas de questions à poser à Monsieur Chum Mey. Monsieur Chum Mey, je vous remercie.
Yes, President, I would appreciate locating on the aerial photograph of S21, precisely where Chum Mey workshop was during the period that he was working there as a mechanic. I'm wondering if the prosecutors have the reference to that aerial photograph, please. Yes, Your Honor, we've called it now. We ask that you switch to our screen. Is it acceptable, President, to ask for it to be switched to the prosecutor's screen? Thank you. Chum Mey, you have said that you were working in a workshop as a mechanic, and it was near the kitchen or part of the kitchen. Can you tell us exactly where that workshop was by looking at this photograph which has been taken from the air? First of all, do you recognize the buildings the way they are laid out in that photograph? ອາປຽຕ້ອງອ້ອນນີ້ຂ້ອຍເມືອຄືນວ່າວີມີການປັດຈະສະດາຍໃຫ້ກໍປັ້ນວ່າຜ້ອຍໂຈລຕຶກຄ້ອຍນີ້ໂຈລຕຶກຄ້ອຍນັ້ນຄືວ່າວີມີແຕ້ຖມອີ່ໄດ້ປັດດົບອັດຊອບຄືຈັ່ງທໍາມະດາໄດ້ຂ້ອຍຈັ່ງປີອາຫມອດທ្វារຕຶນັ້ນຄືຕໍ່ມີຮູງປະປັງໄຊເວງຈັ່ງອັດມີໄດ້ປັດດົບດົບຈັ່ງເດຮູງປະປັງໄຊເວງຈັ່ງຫມອງ ទី1គឺតាគាត់ដាក់មិត្តសោះនឹងគាត់ដាក់អីវ៉ាន់គាត់ដូចជាអង្គជាព្រៃអីហ្នឹងមកកន្លែងទៅហើយបន្ទាប់មកទៀតហ្នឹងគាត់មានម៉ាស៊ីនដេមួយនៅកន្លែងហ្នឹងហើយនៅកន្លែងហ្នឹងមានអាកំណោខោអាវជ្រើននៅកន្លែងហ្នឹងបន្ទាប់ពីហ្នឹងមកតាមរោងហ្នឹងរហូតទេបន្ទាប់ពីហ្នឹងមកមានរោងបបរចក្រានបបរបាយអាខ្ទះធំធំហ្នឹងបានមកដល់កន្លែងខ្ញុំធ្វើម៉ាស៊ីនដេបាទ ហើយចេញពីនឹងទៅមានកន្លែងតាគួងគាត់ធ្វើຕົកធ្វើទូនៅក្នុងនឹងដែរទៅពីនឹងទៅទៀតមានកន្លែងគេចិញ្ចឹមសាយចិញ្ចឹមសាយចិញ្ចឹមជ្រូកបាទនៅខាងត្បូងបាទចិញ្ចឹមសាយចិញ្ចឹមជ្រូកនឹងត្បូងបាទហើយងាកមកលិចតិចមានដើមពើបារាំងមួយធំ ដើមពើបារាំងមួយធំអាដើមពើបារាំងហ្នឹងហើយដែលគេសែងខ្មោចពីក្រោយខ្នងខ្ញុំទៅគេយកទៅកប់ក្រុមដើមពើបារាំងហ្នឹងកប់ក្រុមដើមពើបារាំងហ្នឹងហើយខ្ញុំធ្វើការបែរទៅរកអាដើមពើបារាំងហ្នឹងហើយលុបពេចក៏គាត់នៅជិតនឹងដែរលុបពេចអីហ្នឹងគាត់មិនហ៊ានមើលទេគេធ្វើម៉េចធ្វើទៅប៉ុន្តែខ្ញុំបែរមុខទៅរកដើមពើបារាំងហ្នឹង ក៏ប៉ុន្តែមិនដឹងក៏ប្រមាណអ្នកមិនតែខ្ញុំដឹងតែ3នាក់ហើយតែប្រមាណដងមិនដងខ្ញុំអត់ដឹងទេដឹងថាគេយកទៅ3នាក់យកទៅ3នាក់ហ្នឹងមិនដាក់ប្រងការសែងទៅទេគេដាក់អាប៉ាំងស័យអញ្ចឹងគេវាយជាប់អាឈើសងខាងអញ្ចឹងគេសែងដូចប្រងការអញ្ចឹងបាទ2នាក់សែងយកទៅ2នាក់សែងយកទៅយកទៅកប់នៅក្រុមដើមពើបារាំងហ្នឹងតែឥឡូវដើមពើបារាំងហ្នឹងគេឈូសឆាយអស់លីងហើយបាទ Is the building that you've described shown on this photograph? តាមខ្ញុំដឹងគឺថាគេអត់មានធ្វើជាងធ្វើអីទេមានប្រក់តាតបូលទេបាទហើយអានេះប៉ាងអានេះវាឡើងនៅដុកដុកទេវាអត់បដោយចេះអត់បដោយចេះ When you
you talk about the rear entrance where this roof line was? Was that behind blocks B and C? ខ្ញុំ ដឹង ថា គេ B 1 ហើយ នៅ គេ អី C អី នៅ ខ្ញុំ អត់ ស្គាល់ ដែរ នៅ អង្គុយ នឹង អា នឹង បើ ថា លិច កើត អា នឹង ខ្ញុំ ច្បាស់ ហ្មង បើ ថា លិច កើត អា នឹង វា នៅ ក្រោយ អាគារ នឹង នៅ ខាង លិច អាគារ នឹង អា រោង បបោ បាយ ហ្នឹង បាទ Well, if you look at the top right of this photograph, where the little circle is highlighting, you can see that north to the right and west to the top of the picture. Can you see that? So the building you have described as really just being a roof attached to a fence was behind B and C. Is that right? On the western boundary. But the building was behind B and C, to the west of B and C. Is that correct? B and C, ឬក៏ ថា K និង K គឺ នៅ ខាង លិច នឹង តើ មែន ដែរ ឬ ទេ? បាទ ជំរាប លោក ស្រី បើ ថា នៅ ខាង លិច ច្បាស់ ជា នៅ ខាង លិច នឹង ហើយ បាទ Thank you, Mr. Prosecutor. Thank you. Well, that seems to clarify the matter. There is a, when you look on the screen, and this is D4511, you can see the blue dot at the bottom of the screen, and that shows the photograph from a different angle, but it sounds like it's being clarified. Your Honours, in relation to the Vietnamese video, which Your Honours are still determining the admissibility of, that video, I believe, shows this workshop, shows the pile of clothes, and so it shows the very things that Mr. Chum Mey is referring to. So either that could be shown now, or alternatively, I would just ask that be remembered when looking at that particular video the way he's described it. Thank you, Mr. Prosecutor. I think the President made it clear yesterday that we have still to determine that issue. I have no further questions of this witness. Thank you.
càng kỳ yếu vậy đây ông Chum Mey ban lực là ông Pi Ti Tăng này rung chiêng rồi có cái lệnh rung bài xe mẹp nơi khăn ông xô mà phê muối đại chừng ôl mạnh nhấn cứ phần này khẳng lư miền này tha việc phần này khẳng lệch này ở kia bế hơi nâng xê hơi miền chồng ngay khliệt chứng ngay mà này tha bờ chế bò đồ viên giả la với miền giả la Pi cho bà nìa cứ về miền bò đồ viên mỗi nơi khẳng lệch hơi nâng bò đồ viên này mình ti xô mà phê muối đại miền ở kia ការដែលគាត់និយាយអញ្ចឹងរៀបរាប់ហ្នឹងគឺជាការបកច្អល់បង្ហាញឲ្យឆ្លុះបញ្ចាំងភាពត្រឹមត្រូវនៃទីតាំងរោងបាយនិងរោងឈៀងដែលរទេខ្ញុំរៀបប្រសាលោកប្រធានសេចក្តីអធិប្បាយរបស់បងមៃត្រឹមត្រូវហើយអាគាររោងឈៀងនេះដែលបងមៃនៅធ្វើការនោះ គឺជាអតីតសាលាបឋមសិក្សាទួលស្លែងខ្ញុំចូលទៅម្ដងនឹងខ្ញុំចូលទៅផៃជីពីមានតែខ្ញុំមើលមិនហោះទៅមើលគេធ្វើកេះក្របខ្ញុំឃើញហើយនៅពេលដែលបង្ហាញរូបនេះមកឲ្យខ្ញុំមើលមុនគេបំផុតលោកបរិអញ្ញាតាន់សិនរងលោកថាពីដើមមានជាអាគីមែនប៉ុន្តែឥឡូវទៅផ្ទះលវែងអស់ហើយដូច្នេះទីតាំងច្បាស់ណាស់ទីតាំងនឹង យើងខ្ញុំស្គាល់ទាំងអស់គ្នាហើយបជាថាជាថ្មីម្ដងទៀតចំពោះការលើកឡើងរបស់តំណាងថាប្រញ្ញាអន្តរជាតិថាអ្វីដែលជាការសុំនេះគឺសុំដោយលោកប្រញ្ញា ថាពញ្ញាអន្តរជាតិពីម្សិលមិញលោកពទីយើងបានបញ្ជាក់រួចហើយគឺការព្យួរនៅក្នុងការសម្រេចនេះហើយរហូតដល់កលៈទេសៈ1ណា1នោះយើងនឹងលើកយកមកពិចារណានិងសម្រេចតែម្ដងដោយហេតុថាកិច្ចប្រជុំពិភាក្សារវាងអង្គជំរះតឡាដបងកាលពីថ្ងៃសុក្រព្រឹកថ្ងៃសុក្រនោះយើងបានធ្វើការមកចត់នៅបញ្ហាដែលសេសសល់ហើយនឹងយកនាំបញ្ហាទាំងអស់នោះយើងបានដោះស្រាយបញ្ហាហើយជាក់លាក់ហើយលើកលែងតែបញ្ហានឹងមួយនិងបញ្ហាមួយចំនួនតិចតួចទេដែលនៅស
trầm ni hay đầm na ca sạm na ca lực từ bản tó ở ngày ai chấp về liền mong bẩn bực đời đập nơi ca sạ khay cam rồi bỏ nẹt rồi liền mình chịu vất mùi rụp tiệt tam ca bị phịa đại ban chấm điệp chun đò phịa kỳ nâng sa thiên đại chun rồi hơi một trầy là ca thằng đầu tuần vừa ơi ông chúng mày ban vừa tập lớp từ can đồng đời than đã bắt quạt bình ban thuốc hay nụ rẽ một tí không kháng nom chuẩn chụp cháo từ can một tí không kháng vinh hay xong ơi nom quạt một can sa tham la ca vinh nơi thằng ngày bậc ngày sai ban muốn mong buồn